ថ្ងៃនេះនាងខ្ញុំស្រីណែតមានវីដេអូមកចែករំលែកជូនទៅកាន់បងប្អូនទៀតហើយដែលនៅក្នុងមួយវីដេអូនេះយើងចំណាយលុយអស់ត្រឹមតែ9000រៀលដើម្បីទិញជើងមាន់ចាយកមកធ្វើបាន2មុខចាដែលមកចែករំលែកជូនបងប្អូននេះគឺវិធីធ្វើជើងមាន់បំពងចារួមជាមួយនឹងជើងមាន់អាំងអំបិលម្ទេសផងដែរសម្រាប់គ្រឿងផ្សំគឺយើងមានតែចាជើងមាន់ម្សៅបំពងចាក៏ដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចហើយនិងម្ទេសតែប៉ុណ្្នឹងឯងហើយរួមជាមួយនឹងខ្ទឹមសផងដែរសម្រាប់យើងប្រឡាក់ជើងមាន់អញ្ចឹងណាបងប្អូនឥឡូវនេះខ្ញុំមកធ្វើជើងមាន់បំពងមុនចាដំបូងជើងមាន់ទាំងអស់ហ្នឹងគឺយើងយកវាមកស្រុះចាដាំទឹកឲ្យពុះបង់គល់ស្លឹកគ្រៃជាមួយនឹងស្លឹកក្រូចសើចចូលដើម្បីឲ្យជើងមាន់របស់យើងមានក្លិនឈ្ងុយខ្ញុំបន្ថែមជាមួយនឹងអំបិលម៉ត់មួយចុងស្លាបព្រាបាយរួមជាមួយនឹងស្ករសកន្លះស្លាបព្រាបាយផងដែរដើម្បីឲ្យវារាងមានជាតិឡមតិចៗចឹងណាស្រោះវាមកផ្លែតហើយមើលតែមួយពុះចាគឺយើងស្រង់ជើងមាន់យើងចេញបានណាបងប្អូនបន្ទាប់ពីស្រង់ចេញហើយគឺខ្ញុំយកវាទៅលាងសម្អាតម្ដងទៀតដើម្បីឲ្យវាបានស្អាតល្អអញ្ចឹងណាចាហើយបើសិនជាបងប្អូនចូលចិត្តในការចែករំលែកកុំភ្លេចជួយ follow page និង subscribe channel YouTube របស់នាងខ្ញុំម្នាក់មួយផងចាអញ្ចឹងបន្ទាប់ពីយើងលាងសម្អាតជើងមាន់របស់យើងគឺបានស្អាតបាតល្អហើយឥឡូវនេះគឺខ្ញុំមកចាប់ផ្ដើមលាយម្សៅតែម្ដងចាអត់មានពិបាកអីទេចាយើងគ្រាន់តែចាក់ជាមួយនឹងម្សៅបំពងរបស់យើងចូលនៅក្នុងកូនចានដែកឬក៏ចានមួយមកចាបន្ទាប់មកគឺខ្ញុំចាក់ទឹកធម្មតាចូលមកល្មមកុំឲ្យម្សៅរបស់យើងរាវពេកណាបងប្អូនចាហើយក៏មិនបាច់ចាំយកខាប់ពេកដែរបន្ទាប់មកថែមប៊ីចេងមួយចុងស្លាបព្រាបាយស្ករសក៏មួយចុងស្លាបព្រាបាយដូចគ្នាចាបើសិនជាយើងធ្វើផ្អែមពេកធ្វើឲ្យចាម្សៅក៏ដូចជាជើងមាន់របស់យើងឆាប់ខ្លោចចឹងណាប៉ុន្តែយើងមិនបាច់ចាំដាក់គ្រឿងប្រៃដូចជាទឹកត្រីឬក៏អំបិលអីទេដោយសារតែម្សៅបំពងគឺវាមានរសជាតិប្រៃស្រាប់ហើយអញ្ចឹងណាបងប្អូនយើងកូរច្បល់ស្ករប៊ីចេងដែលយើងបានដាក់ឲ្យបានសព្វមកបន្ទាប់មកគឺយើងចាប់ផ្ដើមដាក់ជើងមាន់ចូលមកក្នុងម្សៅនេះដើម្បីច្បល់វាចូលគ្នាឲ្យសព្វជាមួយនឹងម្សៅតែម្ដងបន្ទាប់ពីយើងបានច្បល់សព្វរួចរាល់ហើយគឺយើងទៅចាប់ផ្ដើមចាដាក់ប្រេងឆារបស់យើងកម្ដៅវាឲ្យឡើងក្ដៅណាបងប្អូនចាឲ្យរៀងក្ដៅរៀងពុះល្មមមកចាទៅយើងរៀងបន្ថយភ្លើងបន្តិចវិញហើយដាក់ជើងមាន់របស់យើងនឹងចូលបំពងតែម្ដងបងប្អូនមានកម្របក្របអីបន្ទាប់ពីដាក់ឲ្យយើងក្របណាដើម្បីកុំឲ្យផ្ទុះត្រូវមុខចឹងណាបងប្អូនចាបន្ទាប់ពីយើងដាក់រួចរាល់ហើយគឺយើងចាប់ផ្ដើមប្រែវាត្រឡប់ទៅត្រឡប់មកមើលតែជើងមាន់របស់យើងរៀងឆ្អិនល្មមហើយគឺយើងចាប់ផ្ដើមបង់ស្លឹកក្រូចសើចគល់ស្លឹកគ្រៃហើយនិងម្ទេសនឹងចូលដើម្បីឲ្យវាមានក្លិនឈ្ងុយចឹងណាចាហើយពេលដែលបង់ហ្នឹងគឺបងប្អូនក្របផងបើអត់ក្របទៅគឺវាផ្ទុះអញ្ចឹងណាបងប្អូនចាខ្ញុំមានកម្របក្របដែរប៉ុន្តែពេលក្របគឺខ្ញុំអត់បានថតអញ្ចឹងណាបងប្អូនបន្ទាប់ពីឆ្អិនហើយគឺយើងស្រង់មកដាក់រៀបញ៉ាំហើយមានជាមួយនឹងទឹកជ្រលក់មាន់មួយចានទៀតមកគឺរសជាតិឆ្ងាញ់មែនតែនចំណាយលុយតិចណាបងប្អូនចា9000រៀលធ្វើបាន2មុខដោយសារតែម្សៅបំពងខ្ញុំមានស្រាប់គល់ស្លឹកគ្រៃស្លឹកក្រូចសើចអីហ្នឹងគឺខ្ញុំមានស្រាប់អញ្ចឹងណាបងប្អូនឥឡូវនេះមកចូលវិធីធ្វើជើងមាន់អាំងអំបិលម្ទេសយើងវិញម្ដងដែលខ្ញុំចាប់ផ្ដើមយកជើងមាន់ដែលនៅសល់ទាំងប្រមាណហ្នឹងយើងមកពុះវាហែកវារៀង50មាត់អញ្ចឹងណាបងប្អូនចាបន្ទាប់ពីយើងពុះឲ្យរួចរាល់ហើយគឺខ្ញុំមកចាប់ផ្ដើមចាដាក់ជាមួយនឹងខ្ទឹមសហើយនិងម្ទេសស្ករសកន្លះស្លាបព្រាបាយរួមជាមួយនឹងអំបិលម៉ត់ហើយនិងប៊ីចេងមួយចុងស្លាបព្រាបាយណាបងប្អូនចាបន្ទាប់មកយើងបុកគ្រឿងទាំងអស់ហ្នឹងឲ្យវារាងម៉ត់ល្មមមកដើម្បីយើងយកទៅប្រឡាក់ជើងមាន់របស់យើងអញ្ចឹងណាបន្ទាប់ពីបុករួចរាល់យើងបានដួសមកដាក់នៅក្នុងចានជើងមាន់របស់យើងមកហើយបន្ទាប់ខ្ញុំបានបន្ថែមជាមួយនឹងប្រេងខ្យងចាហើយនឹងស្ដាច់ស៊ុបកន្លះស្លាបព្រាបាយចាដើម្បីឲ្យជើងមាន់របស់យើងមានរសជាតិនិងក្លិនឈ្ងុយល្អបន្ទាប់មកទៀតគឺយើងទុកកន្លះម៉ោងទៅ1ម៉ោងទៅយើងយកមកអាំងអញ្ចឹងបងប្អូនហើយប្រែត្រឡប់ទៅត្រឡប់មកមើលតែចាមកល្មមឆ្អិនទៅគឺជាការស្រេចហើយដោយសារតែជើងមាន់របស់យើងបានស្រស់ឆ្អិនហើយម៉ាសាហើយអញ្ចឹងណាអញ្ចឹងវិធីធ្វើគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនចូលចិត្តកុំភ្លេចជួយ follow page និង subscribe channel YouTube ម្នាក់មួយផងអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលា